下เป็นนี่ยังก็พูดได้งงงงที่มือนั่งปัญหาเป็นลูกในครัวกับมาเลยน้ำหนักกาอย่างนี้ why you do like this I don't know what the fuck through มัวแต่ตายมีนประสีប្រយ័ត្នត្រូវទឹកវាបុកលកតិចទីគ្រូមានតែមួយប៉ុន្តែបែងចិត្តជាពីរធ្វើឲ្យទឹកភ្នែកខ្ញុំស្រក់គ្រូមានទីគ្រូមានតែមួយប៉ុន្តែចូលត្រីមកដល់20ពេលនេះចិត្តស្រីវាមិនស្មានកាកៃយកសំដីឲ្យតែចាក់មិនរឡាក់គ្នាទៅសាក់សាក់សំដីទៅព្រោះតែត្រីពឹងពលមកបាញ់ឆោតឲ្យសងត្រឹមចិត្តជាសាពេលនេះឬអូនធ្វើឲ្យបងខ្វាច់សាពេលដងបងនេះដូចជាមុនបាត់ឡាដោយសារតែស្នេហ៍ស្រីសពោដោយតង្ហាលូស្រីបែបនេះនាំទៅជួបយកមកបើHey!